mình bơ chỉ đào cho sang mai từ đó này tao kia bà từ đa lên ngay muốn nâng son nâng á bà mình bàn triêm bà bỏ đôi chìm mà hộp ha bây giờ bây đa lên cho sang mai nớ này tao kia bà sầmรับnhôm cứ mình được xong sầm một tê bà đôi chiếc xong một viết bà nhiều phu cái đám xe cái đám ấy giống na bà đầm bay thưa một hộp thôi ấy chúng tơ bà này là tao kia bà nghe đi bàn từ xong một viết bà dùng một thưa một hộp mà dáng để này tao kia mình đai bàn squat tế nhôm chữ chết ha nó về để lưu một hộp như hai đừng tại strike thà vào tại mà đòn chẳng á bà chẳng hạn nhưយើងរកចង់អត់វាយកមកស្លោជាមួយនឹងម្ជូរត្រដិតបាទដែលជារុក្ខជាតិមួយយ៉ាងនៅក្នុងព្រៃបាទជាប្រភេទបន្លែព្រៃដែលអ្នកទាំងអស់គ្នាប្រកាសជាធ្លាប់ឮតែខ្យងត្រដិតទេណាបាទតែអត់ធ្លាប់ឮថាម្ជូរត្រដិតហ្នឹងបាទមានរូបរាងបែបម៉េចទេបាទអញ្ចឹងទៅតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាបើក្បាលវីដេអូមកចាប់ដើមចេញដំណើរទៅទៀតហើយអ្នកទាំងអស់គ្នាអើយបាទមិនដឹងទៅណាទៅណីទេបាទអញ្ចឹងសម្រាប់ខ្ញុំគឺថាបើសិនជាជិះអាម៉ូតូធំអាវ៉េវហើយនឹងអាកូពីបាទមួយណាអាកូនទាមួយណាស្រួលជិះជាងសម្រាប់ខ្ញុំគឺចូលចិត្តជិះអាកូនទាស្រួលជាងបងប្អូនអើយបាទអញ្ចឹងយើងចេញទៅណាទៅណីគឺងាយស្រួលជាងណានៅពេលដែលមានដើមឈើអីដុះនៅស្កាត់មុខអីចឹងទៅបាទយើងងាយលើកវាបាទរំលោភដើមឈើគល់ឈើដែលនៅកណ្ដាលផ្លូវអញ្ចឹងទៅបាទធម្មតាទេផ្លូវក្នុងព្រៃយើងវាតែងតែមានដើមឈើដើមអីអញ្ចឹងទៅបាទនៅអ្នកទាំងគ្នាឥឡូវនេះយើងជិះកូនទាយើងមកបាទឥឡូវយើងមកដល់ទីតាំងកន្លែងដែលយើងត្រូវដើរចូលទៅព្រៃហើយបាទហើយចំពោះមេឃថ្ងៃនេះគឺអត់សូវអំណោយផលប៉ុន្មានទេអ្នកទាំងគ្នាអើយបាទមេឃភ្លៀងធ្លាក់មកដល់រលឹមសេចតែម្ដងអញ្ចឹងណាចឹងសម្រាប់នៅខាងសមុទ្ររបស់យើងនេះគឺភ្លៀងកក់ខែបងប្អូនអើយបាទខែនេះគឺភ្លៀងកក់ខែដល់អញ្ចឹងមេឃភ្លៀងធ្លាក់មកហ្នឹងគឺថាតិចបាទតិចខ្លាំងមែនតើនៅក្នុងព្រៃឲ្យមូសក៏មូសអញ្ចឹងណាបាទដោយអ្នកនេះកំពុងតែឃើញសកម្មភាពខ្ញុំកំពុងតែដើរហ្នឹងដឹងហើយបាទហើយចំពោះទេសភាពបាទដូចជាដើមឈើដើមអីគឺថាអូយបងប្អូនអើយបាទគឺថាបែកផ្កាស្រស់លវត់លវន់តែម្ដងបាទរៀងរ៉ៃរាប់ច្រើនតិចបងប្អូនអើយបាទអ្នកទាំងអស់គ្នាសម្រាប់ការដើរចូលទៅក្នុងព្រៃដើម្បីទៅរកខ្យល់មាត់វិចរបស់យើងនេះគឺមិនចិត្តអីហ្មងទេអ្នកទាំងអស់គ្នាយើងត្រូវដើរកាត់ពីវាលមួយចូលវាលមួយកាត់តពាំងកាត់អីសម្រាប់មកដល់កន្លែងដែលវានៅអញ្ចឹងទៅបាទហើយចំពោះខ្យល់មាត់វិចហ្នឹងគឺវាមិនមែនចេះតែនៅដូចដីភក់ដីព្រៃកង្កាងអីទេណាបាទគឺវាចូលចិត្តនៅតំបន់ព្រៃលើព្រៃខ្ពស់បាទមានស្លឹកឈើស្ងួតអីហ្នឹងវាចូលចិត្តនៅហើយជាពិសេសនៅពេលដែលមានមេឃភ្លៀងធ្លាក់មកសើមអីគឺវាកាន់តែចេញមកឲ្យយើងឃើញច្រើនទៀតអញ្ចឹងណាបាទអញ្ចឹងដូចអ្នកទាំងនេះកំពុងតែឃើញសកម្មភាពខ្ញុំដឹងហើយបាទចំពោះព្រៃដែលខ្យល់មាត់វិចវានៅគឺព្រៃបោះបងប្អូនបាទព្រៃបោះហ្នឹងគឺព្រៃលើព្រៃស្ងួតអញ្ចឹងទៅហើយចំពោះអ្នកទាំងអស់គ្នាដែលដើរទៅរកខ្យល់មាត់វិចហ្នឹងគួរតែប្រុងប្រយ័ត្នទាំងអស់គ្នាដោយសារតែព្រៃលើហ្នឹងវាសម្បូរទៅដោយសត្វអីផ្សេងបាទសត្វអាសេរពឹសអីផ្សេងអញ្ចឹងណាអ្នកទាំងអស់គ្នាវាចូលចិត្តនៅណាបងប្អូនអើយបាទហ្នឹងហើយនេះគឺជាសកម្មភាពដែលយើងកំពុងតែរកខ្យល់មាត់វិចផងដែរបាទហើយដូចអ្នកទាំងនេះកំពុងតែឃើញពីទស្សនភាពកន្លែងដែលខ្យល់មាត់វានៅហ្នឹងគឺវានៅបែបហ្នឹងបងប្អូនអើយបាទគឺអត់ពិបាករកដូចងាយភក់អីហ្មងទេបងប្អូនអើយបាទហើយអ្នកទាំងនេះឆ្ងល់ថាចុះខ្យល់មាត់វិចហ្នឹងជាប្រភេទខ្យល់ហេតុអីវានៅលើគោកបាទចឹងឲ្យតែខ្យងមិនមែនសត្វតែនៅក្នុងទឹកទេអ្នកនរគ្នាបាទដូចជាខ្យងហ៊ានបាទខ្យងភ្នំបាទខ្យងមាត់វាចហ្នឹងគឺសត្វតែជាប្រភេទពពួកខ្យងដែលវារស់នៅតំបន់ដីលើគោកហើយបាទវាមិនដូចខ្យងខ្ចៅអីចឹងទេណាបាទខ្យងខ្ចៅអីហ្នឹងវានៅក្នុងស្រែបាទក្នុងទឹកក្នុងទន្លេចឹងទៅណាបាទនៅអ្នកនរគ្នាឥឡូវនេះយើងរកខ្យងមាត់វាចហ្នឹងគឺបានមកច្រើនគួរសមដែរបាទរួចហើយយើងក៏យកមកដល់កន្លែងរបស់យើងដើម្បីទៅកាច់អស់កាច់អីដើម្បីយកមកធ្វើម្ហូបរបស់យើងចឹងទៅបាទអញ្ចឹងសកម្មភាពនេះគឺសុទ្ធសឹងតែជាសកម្មភាពដែលយើងធ្វើម្ហូបនៅពេលដែលយើងមកដាក់ក្តាមអីទេបាទហើយចំពោះការរកខ្យងមាត់វិចហ្នឹងគឺជាពេលដែលចុងម៉ោងដែលយើងរកដើម្បីធ្វើម្ហូបឲ្យយើងចឹងណាបាទពេលដែលយើងសម្រាកពីការដាក់ក្តាមរកងាយភក់ចឹងទៅយើងក៏ឆ្លៀតថតពីសកម្មភាពបាទរកខ្យងមាត់វិចចឹងទៅពីព្រោះថាវីដេអូដាក់ក្តាមវីដេអូរកងាយភក់អីវាមានច្រើនពេកហើយបងប្អូនអើយខ្លាចបងប្អូនធុញបងប្អូនអីចឹងដែរចឹងណាបាទអញ្ចឹងនេះគឺជាសកម្មភាពដែលយើងកំពុងតែធ្វើចង្ក្រានបែបបុរាណបាទហើយនេះគឺយើងដាក់ខ្យងមាត់វិចយើងចូលទៅក្នុងខ្ទះរបស់យើងហើយដើម្បីយើងស្ងោរវាបន្តិចដើម្បីយើងចាក់យកក្បាលរបស់វាដើម្បីយកសាច់របស់វាទៅស្លបាទអញ្ចឹងចំពោះខ្យងមាត់វិចនេះគឺបើសិនជាយើងរកលក់អ្នកនរគ្នាបាទគឺវាពិបាកធ្វើមែនតើណាបាទគឺវាពិបាកធ្វើសម្រាប់បងប្អូនដែលគាត់ចង់បានខ្យងមាត់វិចហ្នឹងយកទៅធ្វើម្ហូបអីខ្ញុំអត់សូវរីកុំមិនឲ្យគាត់យកទៅធ្វើដោយខ្លួនឯងទេដោយសារតែសម្បករបស់វារឹងបាទយើងត្រូវស្ងោរយើងត្រូវដំយកសាច់របស់វាបាទហើយយើងឆ្កឹះដីឆ្កឹះអីបាទជួសដីនៅក្នុងខ្លួនរបស់វានឹងទៀតដល់អញ្ចឹងវាវែងឆ្ងាយខ្លាំងមែនតើបាទអញ្ចឹងបើសិនជាអ្នកនរគ្នាធ្វើវារួចរាល់អស់ហើយណាបើសិនជាយើងធ្វើបានសាច់របស់វាយកមកធ្វើម្ហូបហើយគឺថាខ្ញុំហ៊ានធានាថាសាច់របស់វានឹងគឺថាឆ្ងាញ់ហ្មងណាអ្នកនរគ្នាបាទឆ្ងាញ់បាទចង់ឲ្យវាឆ្ងាញ់មែនតើណាបើសិនជាយើងយកទៅធ្វើទឹកប្រហុកក៏បានយកទៅស្លក៏បានយកទៅឆាក្តៅក៏បានយកទៅអាំងដោតកនួចអីទៅតាមតម្រូវការដែលបងប្អូនចង់យកទៅធ្វើបាទ
គឺវាឆ្ងាញ់មែនតើបងប្អូននៅក្នុងវិធីនេះហ៎បាទវាមានជាតិណាធ្វើបើតែវាពិបាកធ្វើមែនក៏ប៉ុន្តែលទ្ធផលដែលយើងទទួលបានពីសាច់មាត់វិញហ្នឹងសាច់ខ្យងមាត់វិញហ្នឹងគឺក៏មិនធម្មតាទេបាទនៅអ្នកនរគ្នាឥឡូវនេះយើងក៏បានស្ងោរខ្យងមាត់វិញយើងហើយយើងក៏បានមកដើរបេះម្ជូរត្រដិតណាអ្នកនរគ្នាបាទរុក្ខជាតិមួយយ៉ាងដែលក្នុងព្រៃបាទម្ជូរនេះគឺម្ជូរឆ្ងាញ់បងប្អូនអើយបាទបើសិនជាបងប្អូនបានយកទៅធ្វើម្ហូបហើយបាទមិនដឹងថាហត់ទឹកសម្លហ្នឹងគឺថាហត់អស់វាឆ្នាំងហ្មងអញ្ចឹងណាបាទអញ្ចឹងសម្រាប់សម្លម្ជូរត្រដិតហ្នឹងគឺវាឆ្ងាញ់បាទនៅពេលក្តៅទេនៅពេលត្រជាក់គឺវាអត់សូវជាឆ្ងាញ់អីហ្មងទេតែមិនមែនថាវាអត់ឆ្ងាញ់ស្រឡះណាវាឆ្ងាញ់ដែរក៏ប៉ុន្តែបើសិនជាពេលក្តៅអ្នកទាំងនេះហត់ទឹករបស់វានិយាយវាថារសជាតិប្លែកពីរសជាតិដែលអ្នកនេះធ្លាប់ជួបពីមុនមកអញ្ចឹងទៅបាទអ្នកទាំងគ្នាឥឡូវនេះយើងក៏បានដាក់ម្ជូរត្រដិតរបស់យើងស្ងោរមុនបាទវិធីនៃគេស្លសម្លម្ជូរត្រដិតគឺយើងត្រូវដាក់ម្ជូរត្រដិតមុនដើម្បីឲ្យវារៀងដូចថារៀងទន់ហើយតោះមកយើងចាប់ដើមច្បាច់ម្ជូររបស់វាហ្នឹងយើងញ៉ាច់ម្ជូររបស់វាហ្នឹងដើម្បីឲ្យវារាយរសជាតិរបស់វាហ្នឹងឲ្យពេញស្រុកទឹកសម្លរបស់យើងអញ្ចឹងទៅបាទអញ្ចឹងរួចហើយយើងក៏បានដាក់សាច់របស់យើងចូលហើយយើងក៏ដាក់គ្រឿងដាក់អីយើងក្រៅអញ្ចឹងណាហើយចំពោះវិធីស្លហ្នឹងគឺវាមិនអីសាំញ៉ាំទេបងប្អូនអើយបាទខ្ញុំចូលចិត្តតែស្លបែបសាមញ្ញបែបធម្មតាដាក់គ្រឿងអំបិលប៊ីចេងស្ករខ្ទឹមម្ទេសតែប៉ុណ្្នឹងអស់ហើយបងប្អូនអើយបាទដាក់តែប៉ុណ្្នឹងទៅយើងអ្នកនៅក្នុងព្រៃយើងមិនទៅចាំបាច់ស្លដាក់គ្រឿងដាក់រំដេងដាក់ជីវ៉ាន់ស៊ុយអីគ្រប់មុខអីញ៉ៃនាំមកវែងឆ្ងាយបងប្អូនបាទស្ងោរទៅក៏ឆ្ងាញ់ដែរបាទខ្ញុំអត់វិញនេះព្រោះថាវាសុទ្ធសឹងតែជារបស់ធម្មជាតិទេបាទចឹងដល់ពេលដែលយើងស្លអីរួចរាល់អស់ហើយយើងក៏បានចាប់ដើមហូបតែម្ដងបងប្អូនអើយបាទនិយាយពីថារសជាតិរបស់វានិយាយពីថាឆ្ងាញ់យកតែមែនតើអ្នកនរគ្នាបាទហើយខ្ញុំមិនមែនចេះនិយាយលេងណាហើយបងប្អូនអាចខមមិនបានសម្រាប់បងប្អូនដែលគាត់ធ្លាប់ហូបខ្យងមាត់វិចហ្នឹងបងប្អូនអាចខមមិនបានថារសជាតិខ្យងមាត់វិចហ្នឹងវាឆ្ងាញ់ខុសពីងាវភក់ខុសពីខ្យងដតីអីកម្រិតណាអញ្ចឹងទៅណាបាទសាច់របស់វាហ្នឹងយើងបើយកទៅធ្វើទឹកប្រហុកមានបន្លែតបមានអីអូយអ្នកនរគ្នាអើយបាទរសជាតិវាឆ្ងាញ់មែនតើហើយបើយើងដូចថាអត់មានទឹកជ្រលក់ទេយើងហូបវាទៅទេក៏វាមានជាតិដែរបងប្អូនអើយអាខ្យងមាត់វិចនេះអញ្ចឹងគឺថាខ្ញុំហត់ទឹកសឡខ្យងម្ជូរត្រដិតហ្នឹងសម្លម្ជូរត្រដិតហ្នឹងគឺថាឆ្ងាញ់យកតែមែនតើហើយឡើងយប់បងប្អូនឡើងយប់មែនតើហ្មងបាទប្រហែលខ្ទង់ម៉ោង7ជាងដែរសម្រាប់ឲ្យយើងធ្វើម្ហូបហើយនៅអ្នកនរគ្នាបាទចំពោះវីដេអូយើងនេះមានតែប៉ុណ្្នឹងទេណាបងប្អូនបាទអរគុណបាទជួយ share ម្នាក់មួយផងបាទចាំជួបគ្នានៅវីដេអូក្រោយបន្តទៀតបងប្អូនអើយបាយ